អ្នកវិភាននានាបានបញ្ជាក់ថាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានអាចបែកបាក់គ្នាជាពីរក្រុមដោយសារតែសមាគមនេះមិនអាចមូលមតិគ្នាក្នុងការដោះស្រាយបញ្ហាប្រឈមនិងស្របពេលដែលប្រទេសចិនកំពុងបង្កើនឥទ្ធិពលរបស់ខ្លួនហើយចំណែកឯសហរដ្ឋអាមេរិកវិញហាក់ដកខ្លួនឆ្ងាយចេញពីតំបន់អាស៊ីអាគ្នេយ៍លោកភីសុភាដានៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ដូចតទៅនៅក្នុងរយៈពេល20ឆ្នាំកន្លងមកនេះតាំងពីឆ្នាំ1998មកគឺនៅពេលដែលសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានមានប្រទេស10ជាសមាជិកសមាគមនេះមិនអាចរក្សាស្មារតីដើមរបស់ខ្លួនបាននោះទេដែលនោះគឺការមូលមតិគ្នាក្នុងចំណោមសមាជិកទាំងអស់របស់ខ្លួនប្រទេសសមាជិកអាស៊ានទាំង10មិនអាចមូលមតិគ្នាបានដោយសារតែអាស៊ានប្រតិបត្តិតាមគោលការណ៍ឯកភាពគ្នាជារួមនេះបើតាមការបញ្ជាក់របស់លោកចាអៀនឆុងសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យជាតិសង្ហបុរីនៅក្នុងការថ្លែងរបស់លោកនៅឯសិក្ខាសាលាស្ដីអំពីតើយើងចេញដំណើរទៅទីណាអាស៊ីអាគ្នេយ៍នៅភ្លឹកបំបែកដែលធ្វើឡើងនៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកកាលពីថ្ងៃទី27ខែកុម្ភៈកន្លងទៅនេះប្រទេសជាសមាជិកទាំង10របស់អាស៊ានមានប្រទេសប្រ៊ុយណេកម្ពុជាឥណ្ឌូនេស៊ីម៉ាឡេស៊ីមីយ៉ាន់ម៉ាឡាវហ្វីលីពីនសិង្ហបុរីថៃនិងវៀតណាមអ្នកសិក្សាស្រាវជ្រាវនានាជឿថាដោយសារតែឥទ្ធិពលកើនឡើងដែលមិនអាចបញ្ឈប់បានរបស់ចិនគោលជំហរមិនច្បាស់លាស់របស់សហរដ្ឋអាមេរិកចំពោះតំបន់អាស៊ីអាគ្នេយ៍និងអសមត្ថភាពរបស់អាស៊ាននៅក្នុងការរួមគ្នាជាធ្លុងមួយនិងនៅក្នុងការអនុវត្តនូវស្វ័យភាពរបស់ខ្លួនបណ្ដាប្រទេសសមាជិកអាស៊ានកំពុងឈានទៅរកការបែកបាក់គ្នាអររយៈពេលរាប់ទសវត្សរ៍មកហើយប្រទេសចិននិងសហរដ្ឋអាមេរិកបានប្រកួតប្រជែងគ្នាដើម្បីជាឥទ្ធិពលលើតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែនៅក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះប្រទេសចិនបានបង្កើនឥទ្ធិពលរបស់ខ្លួននៅក្នុងល្បឿនមួយយ៉ាងលឿនចំណែកឯសហរដ្ឋអាមេរិកនៅក្រោមការគ្រប់គ្រងរបស់លោកប្រធានាធិបតី Donald Trump វិញបានរំកិលខ្លួនចេញពីតំបន់នេះរដ្ឋាភិបាលចិនបានបង្កើតគំនិតផ្ដួចផ្ដើមថ្មីៗមួយចំនួនដែលគំនិតផ្ដួចផ្ដើមចម្បងៗមានដូចជាគម្រោងក្រវ៉ាត់ផ្លូវដែលបង្ហាញឡើងដោយលោកប្រធានាធិបតី Xi Jinping កាលពី5ឆ្នាំមុននិងធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ី AIIB ដែលបានបង្កើតឡើងកាលពីឆ្នាំ2014ដើម្បីពង្រឹងហេដ្ឋារចនាសម្ព័ន្ធនិងបង្កើនសកម្មភាពសេដ្ឋកិច្ចរបស់ប្រទេសចិននៅទូទាំងទ្វីបអឺរ៉ុបអាហ្វ្រិកនិងអាស៊ីដែលក្នុងនោះមានទាំងតំបន់អាស៊ីអាគ្នេយ៍ផងដែរគំនិតផ្ដួចផ្ដើមទាំងនេះរបស់ចិនត្រូវបានគេមើលឃើញថាបានបង្កើនធ្វើឡើងស្របពេលមានដំណើរថយក្រោយរបស់សហរដ្ឋអាមេរិករដ្ឋាភិបាលអាមេរិកបច្ចុប្បន្នទំនងជាងាកចេញពីយុទ្ធសាស្ត្រឆ្ពោះទៅកាន់ទ្វីបអាស៊ីរបស់អតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាយុទ្ធសាស្ត្រសន្តិសុខជាតិរបស់រដ្ឋបាលលោកត្រាំដែលបានផ្សព្វផ្សាយកាលពីចុងឆ្នាំមុនបានបញ្ជាក់បន្តិចបន្តួចប៉ុណ្ណោះអំពីតំបន់អាស៊ីអាគ្នេយ៍នៅក្រោមផ្នែកតំបន់ Indo Pacific បន្ទាប់ពីបានស្បត់ចូលកាន់តំណែងជាប្រធានាធិបតីអាមេរិកកាលពីខែមករាឆ្នាំមុនមកលោកត្រាំមិនបង្អែបង្អង់យូរបានដកសហរដ្ឋអាមេរិកចេញពីគម្រោងផ្ដួចផ្ដើមសេដ្ឋកិច្ចតែមួយគត់របស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលនោះគឺកិច្ចព្រមព្រៀងពាណិជ្ជកម្មដៃគូឆ្លងមហាសមុទ្រ Pacific ដែលហៅកាត់ថា TPP ប្រទេសចំនួន4នៅក្នុងសមាគមអាស៊ានដែលមានប្រទេសប្រ៊ុយណេម៉ាឡេស៊ីសិង្ហបុរីនិងវៀតណាមគឺជាសមាជិករបស់កិច្ចព្រមព្រៀង TPP នេះការដកខ្លួនចេញនេះបានបណ្ដាលឲ្យបណ្ដាប្រទេសសមាគមអាស៊ានមានមន្ទិលសង្ស័យចំពោះទូនាទីរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់លោក David Denoon សាស្ត្រាចារ្យនយោបាយនិងសេដ្ឋកិច្ចនិងជាប្រធានមជ្ឈមណ្ឌលទំនាក់ទំនងអាមេរិកនិងចិននៃសាកលវិទ្យាល័យ New York បានបញ្ជាក់ប្រាប់ VOA ក្នុងបទសម្ភាសន៍កាលពីពេលថ្មីៗនេះថា China is trying to split the ASEAN states into two groups. One group that is pro-China, which includes Myanmar, Thailand, Laos and Cambodia,
and another group which is sort of fits the original ប្រទេសចិនកំពុងព្យាយាមបំបែកបណ្ដាប្រទេសអាស៊ានជា2ក្រុមក្រុមមួយគឺមានទំនោរទៅរកចិនដែលក្នុងនោះមានប្រទេសមីយ៉ាន់ម៉ាថៃឡាវនិងកម្ពុជានិងក្រុមមួយទៀតមានទំនោរម្ចាស់ការខ្លួនឯងជាងក្រុមដទៃទៀតដែលក្នុងនោះមានប្រទេសវៀតណាមម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីនិងប្រ៊ុយណេចំណែកឯប្រទេសហ្វីលីពីនវិញគឺជាករណីពិសេសមួយបើយើងមើលទៅហ្វីលីពីនដូចជាព្យាយាមងាកកាន់តែគៀកជាងមុនទៅរកប្រទេសចិនប៉ុន្តែតាមពិតហ្វីលីពីននៅតែមានកិច្ចព្រមព្រៀងយោធាជាមួយនឹងសហរដ្ឋអាមេរិកដដែលអ្នកវិភាគនានាបានកត់សម្គាល់ឃើញថាប្រសិនបើអាស៊ានមិនមានលទ្ធភាពរួមគ្នាជាថ្លង់មួយនោះទេនោះវានឹងងាយរងគ្រោះចំពោះឥទ្ធិពលពីខាងក្រៅលោកឆុងបាននិយាយថា Should ASEAN and Southeast Asian countries be less able to hold together ប្រសិនបើអាស៊ានឬតំបន់អាស៊ីអាគ្នេយ៍ខ្វះលទ្ធភាពធ្វើការជាមួយគ្នាឬក៏រួមរំគ្នានោះមានន័យថាប្រទេសមហាអំណាចមានឱកាសច្រើនបន្ថែមទៀតក្នុងការប្រកួតប្រជែងគ្នានៅក្នុងតំបន់លោកបានបន្ថែមថាបន្ទាប់ពីប្រទេសកម្ពុជាមីយ៉ាន់ម៉ាឡាវនិងវៀតណាមបានក្លាយជាសមាជិករបស់អាស៊ានមកអាស៊ានកាន់តែមានការពិបាកក្នុងការឯកភាពគ្នាចំពោះបញ្ហាមួយចំនួនដោយសារតែបណ្ដាប្រទេសកំពុងអភិវឌ្ឍទាំងនេះត្រូវការការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនហើយដូច្នេះហើយបានជាគម្រោងក្រវ៉ាត់ផ្លូវរបស់ចិនអាចដើរតួនាទីសំខាន់មួយនៅក្នុងរឿងនេះលោកឆុងបានសង្កត់ធ្ងន់ថាប្រទេសចិនបានប្រើគម្រោងក្រវ៉ាត់ផ្លូវនេះដើម្បីដាក់សម្ពាធលើអាស៊ានក្នុងនាមជាអង្គការមួយនិងដាក់សម្ពាធលើសមត្ថភាពរបស់រដ្ឋាភិបាលបណ្ដាប្រទេសអាស៊ីអាគ្នេយ៍នានាមិនឲ្យធ្វើការរួមគ្នាជាថ្លុងមួយជាងនេះទៅទៀតអ្នកជំនាញនានាជឿថាចិនពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍តាមរយៈធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីដែលទើបតែបង្កើតថ្មីរបស់ខ្លួនសមាជិកអាស៊ានទាំង10ប្រទេសគឺជាក្រុមដំបូងដែលបានចូលជាសមាជិករបស់ធនាគារអភិវឌ្ឍពហុភាគីនេះតាំងពីពេលដែលធនាគារនេះបានបង្កើតឡើងនៅក្នុងឆ្នាំ2014នៅឯវេទិកាសេដ្ឋកិច្ចពិភពលោករយៈពេល3ថ្ងៃដែលផ្តោតលើតំបន់អាស៊ានដែលបានធ្វើឡើងនៅក្នុងទីក្រុងភ្នំពេញប្រទេសកម្ពុជាកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2017លោកជីនលីគួរនាយកធនាគារ AIIB នេះបាននិយាយថាវាជាស្ថានហិរញ្ញវត្ថុពហុភាគីមួយនេះគាំទ្រយ៉ាងខ្លាំងក្លាចំពោះការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងសេដ្ឋកិច្ចនៅក្នុងតំបន់អាស៊ីអាគ្នេយ៍លោកជីនត្រូវបានទីភ្នាក់ងារព័ត៌មានស៊ីនហួររបស់ចិនដកស្រង់សម្ដីយ៉ាងដូចនេះថាធនាគារ AIIB គាំទ្រយ៉ាងខ្លាំងចំពោះដំណើរវិវត្តទៅមុខនៃសេដ្ឋកិច្ចនិងសង្គមនៅក្នុងបណ្ដាប្រទេសអាស៊ានធនាគារ AIIB បដិញ្ញាផ្ដល់ការគាំទ្រខ្លាំងក្លាទាំងផ្នែកហិរញ្ញវត្ថុនិងផ្នែកបច្ចេកទេសចំពោះការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយធនាគារនេះក៏បដិញ្ញាខ្លាំងក្លាផងដែរដើម្បីធ្វើការមិនត្រឹមតែជាមួយនឹងរដ្ឋាភិបាលនានានោះទេប៉ុន្តែជាមួយនឹងវិស័យឯកជនផងដែរលោកដេននូនបានកត់សម្គាល់ឃើញថាឥទ្ធិពលរបស់ចិននៅតំបន់អាស៊ីអាគ្នេយ៍មានលក្ខណៈវិជ្ជមានសម្រាប់ផ្នែកសេដ្ឋកិច្ចប៉ុន្តែមានលក្ខណៈអវិជ្ជមានសម្រាប់ផ្នែកយោធាលោកដេននូនបានថ្លែងយ៉ាងដូចនេះថា China has both a positive and a negative influence. The positive influence is trade that Southeast Asia exports ប្រទេសចិនមានឥទ្ធិពលទាំងវិជ្ជមាននិងអវិជ្ជមានឥទ្ធិពលវិជ្ជមានគឺពាណិជ្ជកម្មដែលតំបន់អាស៊ីអាគ្នេយ៍បាននាំចេញទំនិញជាច្រើនទៅកាន់ប្រទេសចិនប៉ុន្តែស្របពេលជាមួយគ្នានេះដែរនាពេលបច្ចុប្បន្ននេះប្រទេសចិនកំពុងដាក់សម្ពាធលើតំបន់អាស៊ីអាគ្នេយ៍ចំពោះតម្រូវការផ្នែកយោធារបស់ខ្លួនហើយករណីនេះមានន័យថាបណ្ដាប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍កំពុងទទួលបានសារចម្រុះសារវិជ្ជមានគឺផ្នែកសេដ្ឋកិច្ចរីឯសារអវិជ្ជមានវិញគឺផ្នែកយោធា
បើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានស៊ីនហួរកាលពីខែកក្កដាឆ្នាំមុនលោកឈៀនខឺមីងអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនបានថ្លែងថាប្រទេសចិននៅតែជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់អាស៊ានហើយអាស៊ានគឺជាដៃគូពាណិជ្ជកម្មធំបំផុតទី3របស់ចិនក៏ដូចជាទីផ្សារនាំចេញធំបំផុតទី4និងជាប្រភពនាំចូលធំបំផុតទី2របស់ចិនចំពោះឥទ្ធិពលយោធារបស់ចិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍វិញលោកឈៀងវណ្ណរិទ្ធអ្នកស្រាវជ្រាវនៃវិទ្យាស្ថាន ISIS Yusuf Issa របស់ប្រទេសសិង្ហបុរីបានប្រាប់ VOA កាលពីពេលថ្មីៗនេះថាការកសាងកោះសិប្បនិម្មិតរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងគឺជាការរំខានសម្រាប់បណ្ដាប្រទេសអាស៊ានមួយចំនួនដែលជាអ្នកទាមទារកាន់កាប់ដែនទឹកនៅក្នុងសមុទ្រដែលមានចំនួននេះទោះបីជាគោលនយោបាយការបរទេសរបស់រដ្ឋបាលលោកត្រាំចំពោះតំបន់អាស៊ីអាគ្នេយ៍មិនត្រូវបានបង្ហាញច្បាស់លាស់ក៏ដោយក៏លោកដេនូនបានអះអាងយ៉ាងមឹងមាត់ថាសហរដ្ឋអាមេរិកនៅតែបដិបត្តិចំពោះតំបន់អាស៊ានដោយសារតែតំបន់នេះគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សហរដ្ឋអាមេរិកលោកដេនូនបាននិយាយថា Southeast Asia is very important to the United States strategically because the control of the Malacca Straits means control of shipping from the Pacific to the Indian Ocean and if តំបន់អាស៊ីអាគ្នេយ៍គឺមានសារៈសំខាន់ផ្នែកយុទ្ធសាស្ត្រខ្លាំងណាស់សម្រាប់សហរដ្ឋអាមេរិកដោយសារតែការគ្រប់គ្រងច្រកសមុទ្រម៉ាឡាកាដែលមានន័យថាការគ្រប់គ្រងធ្វើនាវាចរពីមហាសមុទ្រប៉ាស៊ីហ្វិកទៅកាន់មហាសមុទ្រឥណ្ឌាហើយប្រសិនបើប្រទេសចិនអាចគ្រប់គ្រងផ្នែកទាំងសងខាងនៃច្រកសមុទ្រម៉ាឡាកាដែលមានន័យថាម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីងាកកាន់តែជិតទៅកាន់ប្រទេសចិននោះវាប្រកាសជាមិនល្អទេសម្រាប់សហរដ្ឋអាមេរិកលោកដេនូនបានបន្ថែមថាសហរដ្ឋអាមេរិកមិនមានបំណងគ្រប់គ្រងដែនដីនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នោះទេប៉ុន្តែសហរដ្ឋអាមេរិកចង់បានសេរីភាពធ្វើនាវាចរនៅក្នុងសមុទ្រប៉ុន្តែលោកឈៀងវណ្ណរិទ្ធមិនរំពឹងថារដ្ឋបាលលោកត្រាំមានទូននទីសកម្មនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នោះទេប៉ុន្តែលោកជឿជាក់ថារដ្ឋាភិបាលអាមេរិកអាណត្តិក្រោយនឹងងាកមកកាន់តំបន់នេះវិញដើម្បីប្រជែងជាមួយនឹងចិនលោកឈៀងវណ្ណរិទ្ធបានបញ្ជាក់យ៉ាងដូចនេះថាយើងឃើញថាអាមេរិកដកក៏ប៉ុន្តែកាលពីដូណាល់ត្រាំយើងមិនប្រកាសទេពីព្រោះថាយោបាយថារដ្ឋអាមេរិកមិនមែនស្ថិតនៅលើតែដូណាល់ត្រាំមួយទេក៏ប៉ុន្តែបន្ទាប់ពីដូណាល់ត្រាំនឹងអាចមានឆាកដឹកនាំថ្មីរដ្ឋក៏ថាបាទថ្មីនៅអាមេរិកចឹងទេវាអាចអាមេរិកនឹងត្រឡប់មកតំបន់យើងនេះវិញហើយពង្រឹងឥទ្ធិពលរបស់ខ្លួនដើម្បីធ្វើប្រជែងជាមួយខ្ញុំគិតថាអាមេរិកនឹងមិនបោះបង់ចោលនៅតំបន់អាស៊ីអាគ្នេយ៍នឹងយើងទេលោកឈុងបានបញ្ជាក់ថាប្រសិនបើបណ្ដាប្រទេសអាស៊ានមិនមានបំណងទទួលយកឥទ្ធិពលរបស់ចិននោះទេពួកគេជាពិសេសប្រទេសដែលមានទំនោរម្ចាស់ការដោយខ្លួនឯងដូចជាម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីនិងវៀតណាមជាដើមអាចងាកចេញពីអាស៊ាននិងស្វែងរកដៃគូថ្មីនៅក្រៅតំបន់អាស៊ីអាគ្នេយ៍បើទោះបីជាពួកគេនៅតែរក្សាសមាជិកភាពរបស់ខ្លួនជាមួយនឹងអាស៊ានក៏ដោយលោកបានថ្លែងយ៉ាងដូចនេះថាLooking at other partners apart from ASEAN. So ASEAN might remain, but the much of the activity. ប្រទេសដែលមានសមត្ថភាពខ្ពស់អាចស្វែងរកដៃគូផ្សេងទៀតក្រៅពីអាស៊ាន។អាស៊ានប្រហែលជានៅដដែល។ប៉ុន្តែសកម្មភាពភាគច្រើនគួរតែធ្វើនៅកន្លែងផ្សេង។ប្រទេសទាំងនោះអាចស្វែងរកគម្រោងដែលមានលក្ខណៈប្រសើរនានាជាមួយនឹងដៃគូណាដែលមិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍។បើតាមការបញ្ជាក់របស់លោកគម្រោងដែលលោកចង់សម្ដៅទៅលើនោះគឺកិច្ចព្រមព្រៀង TPP និងក្រុមសន្តិនិកសន្តិសុខ4ភាគីដែលគេស្គាល់ជាទូទៅថា The Quad ដែលមានសហរដ្ឋអាមេរិកជប៉ុនឥណ្ឌានិងអូស្ត្រាលីជាសមាជិកកិច្ចព្រមព្រៀង TPP ដែលជាកិច្ចព្រមព្រៀងពាណិជ្ជកម្មមានអាយុកាលជាង1ទសវត្សរ៍មួយនេះត្រូវបានចុះហត្ថលេខាកាលពីឆ្នាំ2016ដោយប្រទេសចំនួន12ដែលស្ថិតនៅផ្នែកទាំងសងខាងនៃមហាសមុទ្រប៉ាស៊ីហ្វិកសហរដ្ឋអាមេរិកបានលះបង់ចោលកិច្ចព្រមព្រៀងនេះកាលពីដើមឆ្នាំមុន
ក្រោយពីសហរដ្ឋអាមេរិកបានដកខ្លួនចេញទៅប្រទេសទាំង11ផ្សេងទៀតនៃកិច្ចព្រមព្រៀងនេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មជាប្រវត្តិសាស្ត្រថ្មីមួយដែលនោះគឺកិច្ចព្រមព្រៀងទូលំទូលាយនិងវិវត្តទៅមុខនៃភាពជាដៃគូឆ្លងមហាសមុទ្រប៉ាស៊ីហ្វិកដែលហៅកាត់ថា CPTPP ដោយមិនមានវត្តមានរបស់សហរដ្ឋអាមេរិកចូលរួមក្នុងចំណោមប្រទេសទាំង11នោះមានសមាជិកអាស៊ានចំនួន4ផងដែរដែលនោះគឺប្រទេសប្រ៊ុយណេម៉ាឡេស៊ីសិង្ហបុរីនិងវៀតណាមប្រទេសទាំង4នេះត្រូវបានអ្នកវិភាគនានាជឿថាជាប្រទេសដែលមានភាពម្ចាស់ការខ្លួនឯងក្នុងចំណោមសមាជិកអាស៊ានដទៃទៀតរីឯក្រុមសន្តិនិកសន្តិសុខ4ភាគីដែលហៅថា The Quad នេះគឺជាក្រុមដៃគូសន្តិនិកយុទ្ធសាស្ត្រដែលត្រូវបានផ្ដួចផ្ដើមឡើងដោយនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe កាលពីឆ្នាំ2007ក្រុម The Quad នេះត្រូវបានគេមើលឃើញជាទូទៅថាជាការឆ្លើយតបចំពោះការបង្កើនឥទ្ធិពលសេដ្ឋកិច្ចនិងយោធារបស់ចិននៅក្នុងតំបន់ក្រុមនេះក៏បានជំរុញផងដែរនៅយុទ្ធសាស្ត្រ Indo-Pacific ដែលជាយុទ្ធសាស្ត្រមួយដែលគេជឿថាអាចជួយបង្កើនទូននទីរបស់ឥណ្ឌាឲ្យបានខ្លាំងក្លាជាងមុននៅក្នុងតំបន់ទោះបីជាលោក Denoon អះអាងថាមិនមានជំរើសពិតប្រាកដណាមួយដែលអាចជំនួសសហរដ្ឋអាមេរិកប្រសិនបើបណ្ដាប្រទេសអាស៊ានចង់ធ្វើឲ្យមានតុល្យភាពជាមួយនឹងឥទ្ធិពលតាក់ទាញរបស់ចិនក៏ដោយក៏លោកបានឯកភាពថាប្រទេសឥណ្ឌាអាចធ្វើជាតួអង្គថ្មីមួយដើម្បីជួយបំពេញនិងធ្វើការជាមួយនឹងសហរដ្ឋអាមេរិកដើម្បីផ្ដល់នូវការការពារផ្នែកសន្តិសុខទប់ទល់នឹងអំណាចកើនឡើងរបស់ចិននៅក្នុងតំបន់លោក Denoon បានថ្លែងយ៉ាងដូចនេះថា With India growing in importance the Indians now have two aircraft carriers they have a very good air force and the Indians are obviously very concerned about China so if Southeast Asians were willing ឥឡូវនេះឥណ្ឌាកាន់តែមានសារៈសំខាន់ដោយសារតែឥណ្ឌាឥឡូវនេះមានកប៉ាល់ដឹកយន្តហោះចម្បាំង2គ្រឿងមានទ័ពអាកាសខ្លាំងក្លាហើយមានការព្រួយបារម្ភចំពោះឥទ្ធិពលកើនឡើងរបស់ចិនប្រសិនបើបណ្ដាប្រទេសអាស៊ីអាគ្នេយ៍មានឆន្ទៈបង្កើនទំនាក់ទំនងសហប្រតិបត្តិការជាមួយនឹងឥណ្ឌានោះវាអាចទៅរួចដែរថាឥណ្ឌាអាចជួយបំពេញនិងធ្វើការជាមួយនឹងសហរដ្ឋអាមេរិកបានអ្នកសិក្សាស្រាវជ្រាវនានាជឿថាដោយសារតែបណ្ដាប្រទេសអាស៊ានមានតម្រូវការផ្សេងគ្នាហើយពួកគេមិនចង់បង្កចំនួនជាមួយនឹងចិនតែកទៅនឹងផលប្រយោជន៍សេដ្ឋកិច្ចបណ្ដាប្រទេសទាំងនោះគួរតែរក្សានៅស្មារតីដើមរបស់ពួកគេដើម្បីសាមគ្គីភាពដែលនោះគឺភាពម្ចាស់ការដោយខ្លួនឯងដោយតែលោក Denoon បានសង្កត់ធ្ងន់នៅឆ្នេះដែរភាពម្ចាស់ការដោយខ្លួនឯងនេះគឺជាជំរើសរយៈពេលវែងដ៏ល្អបំផុតសម្រាប់តំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែលោកបានកត់សម្គាល់ឃើញថាអាស៊ានគឺមិនងាយសម្រេចបាននូវគោលបំណងនេះនោះទេដោយសារតែបទពិសោធន៍កន្លងមករបស់ខ្លួនដែលមិនមានលទ្ធភាពបង្កើតភាពរួមគ្នាជាធ្លុងមួយដែលពួកគេធ្លាប់សង្ឃឹមថានឹងសម្រេចឲ្យបាននោះលោក Denoon បានបន្ថែមថា If the Philippines, Vietnam,Indonesia, Singapore, Malaysia were all to want to be more autonomous then ប្រសិនបើប្រទេសហ្វីលីពីនវៀតណាមឥណ្ឌូនេស៊ីសិង្ហបុរីនិងម៉ាឡេស៊ីចង់បានភាពម្ចាស់ការខ្លួនឯងជាងនេះនោះសំណួរសួរថាតើបណ្ដាប្រទេសអាស៊ានអាចនៅរួមគ្នាជាក្រុមមួយបានដែរឬទេឬក៏អាស៊ានត្រូវបំបែកជាក្រុមពីរនេះគឺជាចម្ងល់ដ៏ស្រពិចស្រពិលមួយសម្រាប់ពេលអនាគតរាជការពីរដ្ឋធានី Washington ខ្ញុំភីសភាដា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកអគុណសហភាពអឺរ៉ុបបាននិយាយថាខ្លួននឹងចាប់ផ្ដើមដាក់កំហិតដារ៉ាងពន្ធគយថ្មីថ្មីប្រឆាំងនឹងត
ំនិញដឹកនាំចូលពីសហរដ្ឋអាមេរិកដោយចាប់ផ្ដើមធ្វើពីខែកក្កដាទៅជាការឆ្លើយតបនឹងការដាក់កំហិតរបស់សហរដ្ឋអាមេរិកលើដែកថែបនិងអាលីមីញ៉ូមដែលនាំចូលពីសហភាពអឺរ៉ុបលោក Maros Shevkovich អនុប្រធានគណៈកម្មការអឺរ៉ុបបានប្រកាសអំពីតារាងពុនកយថ្មីនេះកាលនៅថ្ងៃពុធនេះនៅក្នុងសន្និសីទកសែតមួយនៅក្នុងទីក្រុង Brussels ប្រទេស Belgium គេបានដកស្រង់ពាក្យសម្ដីលោក Shevkovich ដែលបាននិយាយថានេះជាការឆ្លើយតបមួយដោយសមហេតុផលដល់សេចក្តីសម្រេចជាឯកតោភាគីនឹងខុសច្បាប់ដែលធ្វើឡើងដោយសហរដ្ឋអាមេរិកក្នុងការដាក់កំហិតពុនកយលើដែកថែបនិងអាលីមីញ៉ូមដែលដឹកជញ្ជូនពីសហភាពអឺរ៉ុបចូលមកក្នុងសហរដ្ឋអាមេរិកហើយយើងមានការសោកស្ដាយដល់វិធានការនេះរបស់សហរដ្ឋអាមេរិកសហភាពអឺរ៉ុបបានបង្ហាញបញ្ជីនៃផលិតផលមួយចំនួនដែលនឹងត្រូវដាក់កំហិតពន្ធដារថ្មីដោយមានរួមបញ្ចូលខោជីនម៉ូតូនិងស្រាវីស្គីដែលមានតម្លៃទាំងអស់ជាង$3,000ការដាក់ពន្ធដារាងពន្ធកយថ្មីនេះជាការតបតជាការសងសឹកដល់សេចក្តីសម្រេចរបស់លោកប្រធាននាយដ្ឋមន្ត្រីសហរដ្ឋអាមេរិក Donald Trump ដែលបានដាក់ពន្ធកយចំនួន 25% លើដែកថែបនិង 10% លើអាលីមីញ៉ូមដែលត្រូវដឹកជញ្ជូនចូលមកក្នុងប្រទេសអាមេរិកមានដឹកនាំសម្លេងភាគច្រើនក្នុងព្រឹទ្ធសភាសហរដ្ឋអាមេរិកខាងគណៈបក្សសាធារណរដ្ឋលោក Mitch McConnell អនុញ្ញាតឲ្យសមាជិកព្រឹទ្ធសភាអាចឈប់សម្រាកវិស្សមកាលបានតែមួយសប្តាហ៍ប៉ុណ្ណោះដែលជាធម្មតាធ្វើឡើងនៅក្នុងខែសីហាដើម្បីរៀបរៀងកុំឲ្យសមាជិកព្រឹទ្ធសភាខាងគណៈបក្សប្រជាធិបតេយ្យអាចទៅធ្វើយុទ្ធនាការរកសម្លេងឆ្នោតបានកាលពីខែអង្គារលោក McConnell បានថ្លែងថាសមាជិកព្រឹទ្ធសភាគួរតែត្រូវនៅធ្វើការនៅក្នុងខែសីហាដើម្បីធ្វើការអនុម័តពង្រីកច្បាប់នានារួមទាំងដំណើរការតែងតាំងបេក្ខជនរបស់លោកប្រធានាធិបតីផងដែរសមាជិកសភានឹងឈប់សម្រាកនៅសប្តាហ៍ទី1នៃខែសីហាហើយត្រូវរំពឹងថានឹងត្រឡប់មកធ្វើការវិញរហូតដល់ចុងខែសមាជិកគណៈបក្សសាធារណរដ្ឋជាច្រើនបានដាក់សម្ពាធលើលោក McConnell ឲ្យលុបចោលវិស្សមកាលនេះដោយពួកគេបានចាត់ប្រកាន់ពួកសមាជិកខាងគណៈបកប្រជាធិបតេយ្យថាបានពន្យាពេលអនុម័តសំណើថវិកាចំណាយនឹងការបោះឆ្នោតអនុម័តបេក្ខភាពសម្រាប់តំណែងដឹកនាំក្រសួងយុត្តិធម៌របស់លោកត្រឹមប្រទេសទុរគីបានព្រមានថាខ្លួននឹងបើកធ្វើការវាប្រហារដាច់ណាត់មួយប្រឆាំងនឹងក្រុមទៀមទៀមអំបែករដ្ឋអំបូគូហៅកថា PKK នៅឯមូលដ្ឋានរបស់ក្រុមនេះនៅប៉ែកខាងជើងនៃប្រទេសអ៊ីរ៉ាក់អ្នកការទូតកម្ពុជានៃប្រទេសទុរគីបាននិយាយថារដ្ឋាភិបាលក្រុងអង្ការ៉ាកំពុងតាក់ទែងឲ្យមានកិច្ចសហប្រតិបត្តិការពីសហរដ្ឋអាមេរិកនិងប្រទេសឯទៀតដើម្បីបើកធ្វើការវាប្រហារនេះពួកមន្ត្រីសហរដ្ឋអាមេរិកមិនទាន់បានបញ្ជាក់អំពីការចូលរួមរបស់សហរដ្ឋអាមេរិកឬកិច្ចសហប្រតិបត្តិការរបស់ប្រទេសអាមេរិកជាមួយនឹងការវាលុកបែបនេះនៅឡើយទេកាលពីមួយឆ្នាំមុននេះនៅក្នុងកោះស៊ីស៊ីលីក្នុងប្រទេសអ៊ីតាលីនៅក្នុងសន្និសីទកំពូលក្រុមប្រទេស G7 នៃពួកប្រទេសជាតិមានឧស្សាហកម្មនាំមុខគេលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump មានការខ្វែងគំនិតជាមួយពួកអ្នកចូលរួមក្នុងសន្និសីទកំពូលនេះអំពីការប្រែប្រួលធាតុអាកាសនៅក្នុងសន្និសីទកំពូលប្រចាំឆ្នាំនៃឆ្នាំនេះដែលនឹងចាប់ផ្ដើមធ្វើនៅក្នុងប្រទេសកាណាដានៅថ្ងៃសុក្រខាងមុខនេះចំនួននឹងមានតកតងនឹងតារាងពុនកយ
ពួកអ្នកចូលរួមក្នុងសន្និសីទកំពូលនេះមកពីទ្វីបអឺរ៉ុបនិងប្រទេសកាណាដានៅតែក្តៅក្រហាយក្នុងចិត្តអំពីសេចក្តីសម្រេចចិត្តរបស់លោកត្រឹមក្នុងការដាក់កំហិតដារ៉ាងពុនកុយលើដាច់ថែបនិងអាលីមីញ៉ូមរបស់ពួកគេដែលត្រូវដឹកជញ្ជូនចូលក្នុងប្រទេសអាមេរិកដែលជាបញ្ហាមួយគ្របដណ្ដប់លើសន្និសីទកំពូលនេះពួកអ្នកការទូតអឺរ៉ុបនិងកាណាដានិយាយថាប្រធានាធិបតីសហរដ្ឋអាមេរិករូបនេះនឹងយល់ថាលោកគ្មានសម្ព័ន្ធមិត្តទេនៅពេលពិភាក្សាគ្នាអំពីដារ៉ាងពុនកុយមន្ត្រីកាណាដាម្នាក់បាននិយាយប្រាប់ពួកអ្នកកាសែតនៅពាក់កណ្ដាលសប្ដាហ៍ថានឹងមានការខ្វែងគំនិតគ្នាអំពីបញ្ហាសំខាន់សំខាន់ហើយបញ្ហាដារ៉ាងពុនកុយជាបញ្ហាមួយក្នុងបណ្ដាបញ្ហាទាំងនេះលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនយ៉ាមីនណេតាន់យ៉ាហូបានជួបជាមួយនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសលោកស្រីធីរេសាមេនៅថ្ងៃពុធនេះនៅក្នុងទីក្រុងឡុងដើម្បីបូកសរុបដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃនៅក្នុងទ្វីបអឺរ៉ុបដែលមានគោលបំណងបញ្ចុះបញ្ចូលមេដឹកនាំនានានៅក្នុងទ្វីបអឺរ៉ុបឲ្យបោះបង់ចោលកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាមួយអ៊ីរ៉ង់លោកណេតាន់យ៉ាហូបានចាប់ផ្ដើមដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃរបស់លោកក្នុងទ្វីបអឺរ៉ុបដោយចាប់ផ្ដើមពីប្រទេសអាល្លឺម៉ង់កាលពីថ្ងៃច័ន្ទលោកបានព្រមានលោកស្រីអធិការបតីអង់គ្លាម៉ាកែលថាការជ្រៀតជ្រែករបស់អ៊ីរ៉ង់នៅក្នុងតំបន់មជ្ឈិមបូព៌ាអាចបង្កឲ្យមានលំហូរជនភៀសខ្លួនថ្មីៗកាន់តែខ្លាំងទៅក្នុងទ្វីបអឺរ៉ុបហើយកាលពីថ្ងៃអង្គារលោកបានធ្វើទស្សនកិច្ចនៅក្នុងប្រទេសបារាំងមេដឹកនាំអ៊ីស្រាអែលរូបនេះបានថ្លែងថាអ្វីដែលលោកកំពុងផ្ដោតសំខាន់នោះគឺការធ្វើឲ្យប្រកាសថាគ្មានអ៊ីរ៉ង់គ្មាននុយក្លេអ៊ែរលោកណេតាន់យ៉ាហូបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានរួមគ្នាមួយជាមួយលោកប្រធានាធិបតីបារាំងអេម៉ានុអែលម៉ាក្រុងកាលពីថ្ងៃអង្គារថាខ្ញុំតែងតែមានជំហររឹងមាំចំពោះកិច្ចព្រមព្រៀងនុយក្លេអ៊ែរនេះពីព្រោះខ្ញុំធ្លាប់បាននិយាយថាអ្នកមិនអាចរួចខ្លួនពីការឈ្លានពានរបស់អ៊ីរ៉ង់នៅក្នុងតំបន់មជ្ឈិមបូព៌ាបានទេអរគុណលោកស្រី Dian Feinstein នៃគណៈបកប្រជាធិបតេយ្យស្ថិតនៅតែមួយជំហានទៀតដើម្បីជាប់ឆ្នោតជាថ្មីសម្រាប់អាណត្តិទី6ក្នុងព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅក្រៅលោកស្រីបានទទួលឆ្នោតគាំទ្រច្រើនបំផុតក្នុងការបោះឆ្នោតបឋមកាលពីថ្ងៃគៀនៅក្នុងរដ្ឋ California លោកស្រី Feinstein អាយុ84ឆ្នាំដែលជាអតីតអភិបាលក្រុង San Francisco បានឈ្នះឆ្នោតលោក Kevin De Leon សមាជិកព្រឹទ្ធសភារដ្ឋខាងគណៈបកប្រជាតបតៃនៅក្នុងការបោះឆ្នោតបឋមរបស់រដ្ឋនេះគឺអ្វីដែលហៅថា Jungle Primary ដែលនៅក្នុងនោះបេក្ខជន2នាក់ដែលមានការគាំទ្រច្រើននិងជំរុញទៅមុខទៅកាន់ការបោះឆ្នោតទូទៅនៅក្នុងខែវិច្ឆិកាខាងមុខនេះក្រុមហ៊ុនទូរគមនាគមន៍របស់ចិនឈ្មោះ ZTE បានចុះហត្ថលេខាជាមួយសហរដ្ឋអាមេរិកដែលនឹងអនុញ្ញាតឲ្យក្រុមហ៊ុននេះដែលកំពុងជាប់គាំងអាចត្រឡប់ចូលទៅក្នុងទីផ្សារអាជីវកម្មវិញបាននេះបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Reuters ក្រុមហ៊ុន ZTE ហៀបនឹងបិទទ្វារទៅហើយបន្ទាប់ពីរដ្ឋបាលរបស់លោក Trump បានកាត់ផ្តាច់មិនឲ្យនាំចេញគ្រឿងបន្លាស់ដែលផលិតនៅសហរដ្ឋអាមេរិកដើម្បីផ្គត់ផ្គង់ដល់ក្រុមហ៊ុនមួយនេះយោងតាមសម្ដីរបស់អ្នកជំនាញម្នាក់បានថ្លែងថាក្រុមហ៊ុន ZTE ត្រូវបានគេចាប់បានដោយផ្ទាល់នៅពេលដែលក្រុមហ៊ុននេះបានយកបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកដាក់នៅក្នុងទំនិញដែលលក់ទៅឲ្យប្រទេសនានាដែលកំពុងទទួលរងទណ្ឌកម្មសេដ្ឋកិច្ចពីសហរដ្ឋអាមេរិករួមមានអ៊ីរ៉ង់និងកូរ៉េខាងជើងជាដើមក្រុមហ៊ុន ZTE ពឹងផ្អែកទាំងស្រុងលើការផ្គត់ផ្គង់ទំនិញមួយចំនួនដែលប្រើប្រាស់បច្ចេកវិទ្យាពីសហរដ្ឋអាមេរិក
យោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Reuters បានឲ្យដឹងថាកិច្ចព្រមព្រៀងនេះនឹងធ្វើឲ្យក្រុមហ៊ុន ZTE អាចធ្វើប្រតិបត្តិការឡើងវិញរួមទាំងការផាកពិន័យចំនួន 2,000 លានដុល្លារការត្រួតពិនិត្យនៅក្នុងរោងចក្ររបស់ខ្លួនជាប្រចាំនិងផ្លាស់ប្តូរក្រុមការងារប្រតិបត្តិរបស់ក្រុមហ៊ុននេះទាំងក្រុមហ៊ុន ZTE និងក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកមិនទាន់បានបញ្ជាក់អំពីការចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះនៅឡើយទេក៏ប៉ុន្តែយោងតាមសេចក្តីរាយការណ៍ថាសមាជិកសភាសហរដ្ឋអាមេរិកមានការខឹងសម្បារយ៉ាងខ្លាំងដែលរដ្ឋបាលរបស់លោកត្រាំអនុញ្ញាតឲ្យក្រុមហ៊ុន ZTE អាចបន្តប្រើប្រាស់ទំនិញដែលផលិតនៅសហរដ្ឋអាមេរិកនេះសមាជិកសភាខាងគណៈបកប្រជាធិបតេយ្យលោក Mark Warner បានថ្លែងថាប្រសិនបើសេចក្តីរាយការណ៍នេះជាការពិតមែននោះនោះគឺជាកំហុសដ៏ធំមួយសកម្មភាពរបស់ក្រុមហ៊ុន ZTE គឺជាការគំរាមកំហែងដល់សន្តិសុខជាតិរបស់សហរដ្ឋអាមេរិកឧត្តមសេនីយ៍3នាក់ដែលមានដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនបដូរឲ្យទៅកាន់តំណែងសំខាន់សំខាន់នៅមុនជំនួបកម្ពុជាក្នុងប្រទេសសិង្ហបុរីជាមួយសហរដ្ឋអាមេរិកជាអ្នកបញ្ញាដាច់ខាតដល់ប្រព័ន្ធកូរ៉េខាងជើងនិងភាពជាមេដឹកនាំរបស់គ្រូសាគីមលោក Ken Goes ជានាយកនៃក្រុមកិច្ចការអន្តរជាតិនៅឯមជ្ឈមណ្ឌលវិភាគខាងកងទ័ពជើងទឹកលោកយល់ថាការបំពេញតំណែងកម្ពុជានៃកងអង្គភាពសំខាន់សំខាន់ទាំង3នៃកងទ័ពរបស់ប្រជាជនកូរ៉េខាងជើងហៅកាត់ថា KPA ជាមួយអ្នកស្មោះត្រង់ជាសញ្ញាបង្ហាញការខិតខំប្រឹងប្រែងរបស់លោកគីមជុងអ៊ុនដើម្បីប្រឹងប្រៀបសម្រាប់ការផ្លាស់ប្ដូរដែលប្រទេសកូរ៉េខាងជើងប្រហែលត្រូវការឲ្យមានដែលជាលទ្ធផលនៃជំនួបកម្ពុជាជាមួយប្រធានាធិបតីដូណាល់ត្រាំនៅក្នុងប្រទេសសិង្ហបុរីនៅថ្ងៃទី12ខែមិថុនាខាងមុខនេះ